លោកឧត្តមសេនីយ៍តូហេងសុផលប្រគល់ភារកិច្ចដល់មន្ត្រីនគរបាលថ្មីឲ្យទៅបម្រើការងារនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសកាន់ដោយអនុវត្តតាមការចង្អុលដឹកនាំដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមនាយកឧត្តមសេនីយ៍សថេតអគ្គស្នងការនគរបាលជាតិនារសៀលថ្ងៃទី4ខែមិនិនាឆ្នាំ2026លោកឧត្តមសេនីយ៍តូហេងសុផលស្នងការនគរបាលខេត្តបានជួបសំណេះសំណាលនិងប្រគល់ភារកិច្ចដល់មន្ត្រីនគរបាលបំពេញជួសប្រចាំឆ្នាំ2025ឲ្យទៅបម្រើការងារនៅប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់នៅសាលប្រជុំស្នងការដ្ឋាននគរបាលខេត្តថ្លែងក្នុងពិធីនោះលោកឧត្តមសេនីយ៍តូហេងសុផលស្នងការនគរបាលខេត្តសូមស្វាគមន៍និងចូលរួមអបអរសាទរចំពោះប្អូនៗទាំង131នាក់ដែលទទួលបានជ័យលាភីក្នុងក្របខ័ណ្ឌមន្ត្រីនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំថ្ងៃនេះដែរលោកពិតជាមានក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលជួបសំណេះសំណាលសាកសួរសុខទុក្ខនិងប្រគល់ភារកិច្ចជូនប្អូនៗឲ្យទៅបម្រើការងារនៅប៉ុស្តិ៍នគរបាលរដ្ឋបាលតាមមូលដ្ឋានឃុំសង្កាត់ទូទាំងខេត្តសម្ដៅបង្កើនប្រសិទ្ធភាពការងារឲ្យកាន់តែល្អប្រសើរបន្ថែមទៀតក្នុងការផ្ដល់សេវាសាធារណៈនិងកិច្ចសហប្រតិបត្តិការរក្សាសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់សង្គមស្របតាមគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពលោកឧត្តមសេនីយ៍តូហេងសុផលបានបន្តថាដោយមានការយកចិត្តទុកដាក់ពីសំណាក់ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិស្នងការដ្ឋាននគរបាលខេត្តបានបើកវគ្គបណ្ដុះបណ្ដាលរយៈពេលខ្លីដល់មន្ត្រីនគរបាលទាំង131នាក់អំពីទី1លំហាត់របៀបទី2វិន័យលេខ873របស់កងកម្លាំងនគរបាលជាតិទី3ច្បាប់និងជំនាញដោយគ្រូឧទ្ទេសនាមក្នុងអង្គភាពសម្រេចបានលទ្ធផលជោគជ័យគួរជាទីមោទនៈព្រមទាំងបានបញ្ជូនទៅចូលរួមសិក្សាវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈនគរបាលចំនួនទី20លើកទី1ចំនួន57នាក់នៅសាលានគរបាលជាតិភូមិភាគ4ខេត្តសៀមរាបកាលពីថ្ងៃទី12ខែកុម្ភៈឆ្នាំ2026កន្លងទៅថ្មីៗនេះឆ្លៀតឱកាសនេះដែរលោកឧត្តមសេនីយ៍តូហេងសុផលបានផ្ដាំផ្ញើដល់ប្អូនៗត្រូវជាឲ្យឆ្ងាយពីគ្រឿងញៀនគោរពវិន័យបទបញ្ជាដែលថ្នាក់ដឹកនាំប្រគល់ជូនអនុវត្តឲ្យទទួលបានប្រសិទ្ធភាពខ្ពស់ចូលរួមអនុវត្តការងារជាប្រចាំថ្ងៃប្រកបដោយស្មារតីទទួលខុសត្រូវពង្រឹងចំណេះដឹងពង្រឹងសមត្ថភាពជាប្រចាំបង្កើនការងារសាមគ្គីភាពឯកភាពផ្ទៃក្នុងនិងកិច្ចសហការល្អជាមួយមន្ត្រីរាជការមហាជនគ្រប់ស្រទាប់វណ្ណៈមន្ទីរអង្គភាពជុំវិញខ្លួនជាកិច្ចចុងក្រោយលោកឧត្តមសេនីយ៍តូស្នងការបានឧបត្ថម្ភថវិកាដល់មន្ត្រីនគរបាលថ្មីចំនួន100នាក់ក្នុងនោះផ្ទេរមកពីបណ្ឌិតសភានគរបាលកម្ពុជា26នាក់ក្នុងម្នាក់ៗទទួលបានថវិកា50000រៀលសរុបថវិកា5លានរៀលនាំមកជូនដោយហាងនៅសាលៀនមានលក់អាគុយរថយន្តគ្រប់ប្រភេទទំនាក់ទំនងលេខទូរស័ព្ទ088 99 72 168។